ใส่สอปังโอนจะต่อใดรอยปรุยรอยไพกาสไรเอาอีบองคนใส่ปากกาจะจะกู้กรงเลี้ยงแน่เนียงพองลาดีสกอลสไรไอเลยเคลียดปราณบ้านตายก้อนใสเลิกลังปรอลายก้อนใสมันสดใสบ้านหนึ่งหายจางนี้สายคลันสไรคลันมองคลันทำไมคือคลันกาสลาวิจาคนสายกลายเรื่องเตรียมกรองสมังเรื่องสมองสนามอานุสาเลิกก้อนสายจูดดึกแนตกขาตีลานอาคราจะสายอมปลไงเอ่ยสายไงไงเล่นดอลหายตุ้มลบตุ้มเอ่ยมาได้จุ่มไงคนจันทรีไงได้บ้องไงนิมลเหมือนสายอมปลเชี่ยมสายជាបទូសាប់បណ្ដាញទីទៅអញ្ចឹងឯនេះយើងដូរតួអង្គបន្តិចសម្រាប់ធ្វើការបង្ហាញជាមួយនឹងគុណសម្បត្តិបន្តិចព្រោះបងអូនគាគឺគាត់ថ្មីគាត់គឺជាអ្នកបង្ហាញជាមួយនឹងកម្រិត effect របស់ផលិតផលមិនសរសើររបស់យើងហើយដោយសារគាត់គឺជាបុគ្គលិកថ្មីផងអញ្ចឹងទៅគាត់រៀងរឹងបន្តិចអញ្ចឹងវាទាមទារឲ្យខ្ញុំចូលរួមដើម្បីធ្វើការបង្ហាញពីអត្ថប្រយោជន៍របស់ microphone របស់យើងអញ្ចឹងជាទូទៅ microphone របស់យើងគឺយើងមានចែកចេញជា3ក្រុម
สําหรับบอกๆล่ะគាត់ច្បាស់ជាឆ្ងល់ហើយឃើញไมโครโฟนនៅនឹងមុនសសោនោះគឺមានរហូតដល់3 4 model ហើយយើងមានច្រើន model ទៀតអញ្ចឹងថាតើពេលណាយើងគួរតែជ្រើសរើសប្រភេទไมโครโฟนឯគេអញ្ចឹងថ្ងៃនេះខ្ញុំនឹងចែករំលែកតិចទីមួយគឺជាប្រភេទไมโครโฟนធម្មតាไมโครโฟนធម្មតាគឺជាប្រភេទไมโครโฟนមួយដែលបងប្អូនយកទៅភ្ជាប់ជាមួយនឹង mixer ឬក៏ ampli karaoke ហើយយើងប្រើប្រាស់ echo របស់ mixer របស់យើងឬក៏ echo របស់ ampli karaoke របស់យើងដើម្បីយកមកជាងទី2ជាប្រភេទไมโครโฟนដែលមាន echo បានន័យថាជាប្រភេទไมโครโฟนជាដែលមាន receiver មាន echo ដែលមាន volume ដែលបងប្អូនអាចសរេរលាស់ស្រួយធ្ងន់សម្លេងបងប្អូននិងភាពរលាស់វែងឬក៏ខ្លីไมโครโฟนស្រួយខ្លាំងឬខ្សោយនៅលើ receiver ហ្នឹងទី2គឺយើងមានប្រភេទមួយទៀតគឺប្រភេទไมโครโฟนដែលមាន echo គឺបៀឡើងនៅលើតួផ្លែไมโครโฟนហ្នឹងតែម្ដងដូចជាពពួក CK 203 CK 209ជាមួយនឹង MS21 និង MS22 ហើយไมโครโฟนដែលគេបៀលជាមួយនឹង echo នៅលើតួផ្លែไมโครโฟนរបស់វានេះគេចែកចេញជា2ទៀតសេរីមួយគឺជាសេរីដែលมันមាន Bluetooth នៅក្នុងไมโครโฟนហ្នឹងទេមួយទៀតគឺជា model មួយដែលមាន Bluetooth នៅក្នុងไมโครโฟนហ្នឹងដែលយើងប្រើប្រាស់ជាមួយនឹងប្រភេទបាសដូចជា mini speaker boombox party box ឬក៏ extreme ហ្នឹងគឺយើងប្រើបានហើយសម្រាប់ប្រភេទไมโครโฟนដែលយើងបង្ហាញនេះនៅពេលនេះវាគឺជាប្រភេទไมโครโฟน digital processor មានន័យថាម៉េច ไมโครโฟน digital processor microphone digital processor មានន័យថាវាដូចជាបងប្អូនប្រើ crossover ប្រភេទ digital ចឹងនៅក្នុង receiver ហ្នឹងតែម្ដងបងប្អូនអាចសេរី low mid high នៃសម្លេងបងប្អូននៅលើ software របស់វាក៏បានបងប្អូនអាច save រហូតដល់6សម្លេងនៅខាងក្នុងโปรแกรมរបស់វាហើយបងប្អូនអាចសេរីកម្លាំងសាច់ភ្លេង low mid high និង subwoofer ហ្នឹងគឺបងប្អូនអាចហែកនៅលើ digital processor របស់វាបានតែម្ដងហើយលក្ខណៈពិសេសរបស់វាមួយទៀតសម្រាប់បងប្អូនដែលគាត់ត្រូវការប្រភេទไมโครโฟนដែលស្រូបល្អបើថាស្រូបចេញមកគឺច្បាស់ហើយគាត់អាចដាក់ไมโครโฟนនេះរៀងឆ្ងាយពីមាត់គាត់ក៏បានដែរអញ្ចឹងគឺគាត់អាចប្រើបានជាមួយនឹង digital processor នេះគឺវាមាន disk software មួយដែលសម្រាប់ឲ្យបងប្អូន installយើងដាក់ទៅគឺ auto set up ហើយយើង install software ហ្នឹងចូលទៅ computer របស់យើងទៅគឺយើងអាច set up ដោយខ្លួនឯងហើយរបៀបនៅក្នុងការ set up ទៀតពេលដែលខ្ញុំ live ហើយខ្ញុំនឹងផុសវីដេអូមួយពីរបៀបនៅក្នុងការសរេរដោយខ្លួនឯងពីព្រោះនៅក្នុង version ខ្មែរយើងប្រភេទបានថាវីដេអូ tutorial នៅក្នុងការបង្រៀនពីរបៀប set ទៅលើ program របស់ microphone digital processor នេះគឺអត់ទាន់មានទេប៉ុន្តែ iMod របស់យើងឬក៏ monster sound របស់យើងធ្វើមុនគេអញ្ចឹងសម្រាប់ platform monster sound នេះគឺយើងមានវីដេអូបង្រៀនពីរបៀបនៅក្នុងការ set up ដោយខ្លួនឯងបើថាយើងដាក់ disk ទាំងទៅចូលក្នុងកុំព្យូទ័រយើងទៅគាត់តែយើង click next ទៅគឺវា auto set up ហើយហើយរបៀបនៅក្នុងការតឡើងសរេសំឡេងរបស់យើងអានេះយើងអាច preset បានយើងអាចសង្កត់ធ្ងន់ទៅលើតង់របស់យើង delay ប៉ុណ្ណា reverb ប៉ុណ្ណា low mid high ប៉ុណ្ណាយើងអាចសរេនៅលើ program របស់វាបានទី2សាច់ផ្លែសាច់ភ្លេងក៏ដូចគ្នាគឺបងប្អូនអាចសរេនៅលើមុខងារ crossover របស់វាសាប់សម្លេង mid ប៉ុណ្ណាចូលទៅ channel sub នឹងចង់ឲ្យ plong ជិតឬក៏ plong ឆ្ងាយសម្រាប់ធុង high របស់យើងចង់ឲ្យសម្លេង mid ប៉ុណ្ណា solo ប៉ុណ្ណា echo ប៉ុណ្ណាគឺបងប្អូនអាច set នៅលើ program របស់វាហើយរបៀបនៅក្នុងការ set គឺងាយមែនទែនខ្ញុំបង្រៀនបងប្អូនត្រឹមតែ5នាទីទេគឺបងប្អូនអាចចេះ set តែម្ដងហើយជាទូទៅការបង្រៀននេះគឺខ្ញុំច្រើនតែ upload ចូលក្នុង channel YouTube អញ្ចឹងបងប្អូនអាចមើលក្នុង channel YouTube របស់យើងក៏បានដែរគឺយើងមានវិធីនៅក្នុងការបង្រៀនហើយបើរបៀប set up នេះគឺងាយទេគាត់តែយើងដាក់ disk នឹងទៅចូលកុំព្យូទ័រយើងគ្រាន់តែ click next រហូតទៅគឺវា auto install កម្មវិធីនឹងឲ្យយើងហើយអញ្ចឹងវាងាយវាអត់ពិបាកវាអត់ស្មុគស្មាញអីទាំងអស់ហើយអញ្ចឹងសម្រាប់ microphone DSP 8000របស់ Monster Sound របស់យើងនេះវាស័ក្តិសមជាងគេតែបងប្អូនស័ក្តិសមប្រើជាមួយនឹងអីគេបងបងខ្លះដែលគាត់ប្រើជាមួយនឹងបាសិនបាសដែលមានតម្លៃថ្លៃដូចជាប្រភេទ line column Eon 1 Eon 1 Pro Atto Martin បងប្អូនប្រើបានសេរីផាទីក៏បងប្អូនប្រើបានជាមួយនឹង ampli បុកគ្រប់សេរីក៏បងប្អូនអាចប្រើបាននិយាយទៅប្រើបានទាំងអស់តែគ្រាន់តែអ្វីដែលជាលក្ខណៈពិសេសរបស់វាគឺវាមានមុខងារច្រើននៅក្នុង program ដែលយើងអាចសេរីទៅលើ function crossover របស់វាផ្នែក microphone ដែលយើងច្រៀងសំឡេងរបស់យើងយើងបញ្ចូល reverb ប៉ុណ្ណា delay ប៉ុណ្ណាហើយយើងអាចថតទុកបាន16លេខនៅក្នុងនេះគឺមាន user 1រហូតដល់ user 6អញ្ចឹងមានតែពេលដែលយើង save ទុកហើយគឺពេលដែលយើងច្រៀងអានេះក្នុងនេះគឺខ្ញុំ set ដាក់ user 1យើងគ្រាន់តែ click ទៅ user 1មកគឺអាសម្លេងតង់ដែលយើង save សម្រាប់ user 1ហ្នឹងគឺនឹងដំណើរការអញ្ចឹងយើង save តែម្ដងឯងហើយជាទូទៅគឺខ្ញុំ save 6លេខឲ្យបងប្អូនហើយដែលបងប្អូនភាគច្រើន 90% ហ្នឹងគឺច្រៀងបានជាមួយនឹងតង់បែបហ្នឹងដូចជាអ្វីដែលបងប្អូនគៀកំពុងតែបង្ហាញហ្នឹងគឺជាតង់លេខ1ដែលខ្ញុំ set ទៅលើប៊ូតុង user 1ដែលជាតង់មួយដែលវាស័ក្តិសមគ្រប់ស្ថានភាពរបស់អ្នក
ដែលមានតម្រូវការនៅលើអានេះខ្ញុំលួច delay ប្រហែលជា 15% ខ្ញុំបញ្ចូល echo ត្រឹមតែ 40% ហើយខ្ញុំលួច reverb 30% ចូលក្នុងនោះទៀតអញ្ចឹងវាធ្វើឲ្យការច្រៀងរបស់យើងចេញមកជាលក្ខណៈធម្មជាតិច្រើនវាខុសប្លែកពីការប្រើប្រាស់ echo សុទ្ធក៏ណាដែលយើងប្រើប្រាស់ echo សុទ្ធវាអត់មានការបញ្ចូលតង់ delay ហើយនិង reverb យើងចង់បានប្រមាណភាគរយបញ្ចូលទៅក្នុងតង់របស់យើងគឺអត់បានទេយើងគ្រាន់តែតឡើង echo វិញ echo ខ្លីមុខងាររបស់វាគឺបានតែប៉ុណ្្នឹងគឺបងប្អូនអត់អាចទៅឡើងជ្រត់ជាងនឹងបានទេអញ្ចឹងសម្រាប់តម្លៃរបស់វាគឺ$250សម្រាប់ microphone DSP processor model DSP 8000នេះគឺវាស័ក្តិសមជាងគេសម្រាប់បងប្អូនដែលប្រើជាមួយនឹង bass sin បើបងប្អូនប្រើមួយ bass sin ជាពិសេស line column ដាក់មកគឺលឺអែមែនទេមិនថាជា LD មិនថាជា Eon ប្រភេទអាតូម៉ាទីនដែលមានអំភ្លីជាប់ហ្នឹងបងប្អូនប្រើជាមួយពួក DSP microphone នេះគឺឮពីរោះហ្មងជាពិសេសបងប្អូនដែលបើកជាអាជីវកម្មខារ៉ាអូខេក៏ដូចគ្នាដែរគឺគាត់មានតែអំភ្លីបុកមកដើមទៅគាត់ទិញតែប្រភេទ digital processor microphone នេះទៅចូលទៅអំភ្លីតែម្ដងមិនចាំបាច់ទិញ microphone មិនចាំបាច់ទិញ echo គឺមិនទេគឺយើងប្រើតែអានេះហើយយើង set តែម្ដងគឺហើយតែម្ដងហើយនេះគឺងាយហ៎របៀបនៅក្នុងការ set គឺងាយមែនទែនខ្ញុំមានវីដេអូបង្រៀនបើយើងនិយាយពីចំណុចសំខាន់របស់វាប្រហែលជា2នាទីset នោះវាមាន graphic diagram របស់វាលេខកាឡូរបស់វាយើងគាត់ដឹងលេខកាឡូរបស់វាទៅយើងអូសទាញវាឡើង diagram របស់វាទៅនោះសំឡេង low mid high របស់យើងយើងសេរីបានយ៉ាងងាយស្រួលហើយបន្ទាប់ពីខ្ញុំធ្វើវីដេអូ tutorial នៅក្នុងការបង្ហាញពី effect របស់វាខ្ញុំនឹងធ្វើវីដេអូ clip មួយទៀតបង្រៀនពីរបៀបនៅក្នុងការប្រើប្រាស់កម្មវិធីរបស់វាអញ្ចឹងខ្ញុំសង្កេតថានេះគឺជាអត្ថប្រយោជន៍មួយដែរសម្រាប់បងប្អូនដែលមានបំណងចង់ទិញប្រភេទ microphone គេហៅថា VIP ឬក៏ top series ប្រភេទ digital microphone processor នេះគឺជាជំរឿនដ៏ស័ក្តិសមហើយតម្លៃរបស់វាត្រឹមតែ$250ទេអញ្ចឹងបងគីមានប័ណ្ណអីប័ណ្ណទី2ជូនទៅកាន់ភ្ញៀវរបស់យើងសុំជួយអញ្ចឹងឲ្យបងគីជួយស្វែងរកប័ណ្ណតិចមកចុះមកឲ្យបងគីជួយស្វែងរកប័ណ្ណតិចដើម្បីគាត់ជ្រៀងហើយថ្ងៃនេះយើងគម្រោងឲ្យគាត់ជ្រៀង6ប័ណ្ណដើម្បីធ្វើការបង្ហាញជាមួយនឹង digital processor បានន័យថាជាប្រភេទ microphone មានទាំង crossover នៅខាងក្នុងជាមួយនឹងជាប្រភេទ echo digital ទៀតអញ្ចឹងបងអូនអាចនេះហោបាត់ហ៎អញ្ចឹងបងនឹងតឡាងនេះតិចហោឃើញហើយអូខេតោះ Let's go ដនជូបទូចតនស្រីសំណាងនេះសៃលអអ្វីម្លេះណាអូនជាកូលាមស្រុកស្រែចំការចាញ់មុនស្នេហាដល់ចិត្តមិនរួចសក់ខ្មៅរលោងចិញ្ចើមងួងខ្លងធាក់ត្រាឆោមយំលោកគ្មានស្រីណាដូចនេត្រាទាំងគូអមុតស្រួចឈៀនជើងលែងរួចជាប់អន់ទាំងស្នេហ៍តើស្មួនហើយដឹងទេថាបងស្នេហ៍អូនសុំធ្វើជាបូនចំឡងស្រីថ្លៃទួងអង្សងឃឹមដូចនេះនឹងដីតែចិត្តអាល័យមានថ្ងៃព្រួលប្រែបើអូនឮហើយសូមស្ងួនមេត្តាដាក់ទៀនស្នេហាដល់មកណាត្រានត្រៃបងគេងរំពឹងតន់ទឹងចំឡើយពីងដែលស្រីឆ្លើយថាព្រមស្នេហ៍បង
ถ้าบองสนายโอนสมเพื่อจิตโอนจำลองสไรทลายดวงอ่องสองเข้มโดยเมฆหนึ่งใดใต้จัดอะไรมิดไงปลูกไปบ่าโอนหรือหายสมสมุนเมตตาดาตีมสนายหาดอลบองหน้าตรานไตรบองเกงรุมปึงต้นตึงจอมลายเพียงได้เสรียชลายภาพรงสนายบองโอเคนี่คือจะบัดที่ปีได้บนเกียร์ทุกการบังหันจมูกนั่งไมโครโฟน DSP ผมใบป้อนระบบมอนสเตอร์ซาวด์จมูกนั่งประเภทไมโครโฟนนี้ที่มุ้ยคือบอมบอนเมรีโมดบันทายมุ้ยสมัยไปบอมบอนบัญชีนักร้องกาตะล้างในสายเพลงก็โดยเฉพาะไมโครโฟนระบบยืงหรือก็กำหนดตะลึยูเซอร์เป็นในทางยังอัดเซตผมมุ้ยบังสมัยยังเซตตามสถานที่ระบบเนี่ยจมเรียงระบบยืงยังอัดเซตในเรือรีเซิร์ฟนั่งกบาลยังอัดเซตในเรือทะเลนั่งกบาลจังเป็นในทางยังอัดทอดตกบานดาวเตอร์ประมุ่ยสเลงได้ยืงยี่สูงเป็นในทางในเป็นได้ยืงเซตอุติอธาแล้วปนเกียร์สำหรับปนเกียร์ยังเซตในเรือยูเซอร์วันจังยังกรณ์แต่ช่วยประตองยูเซอร์วันนุ๊กต้องได้ยังเซตชมวยนั่งสำหรับระบบกวาดนั่งดำเนินการจังเป็นในทางยังอัดเซลล์หลอดตอดประมุ่ยตองสเลงได้แอดออยยืงปราบปราบบานอย่างยี่สูงเอาไว้ได้พิเศษคือสมัยบ้องบ้องในช่องบานประเภทไมโครโฟนได้เฉียงได้มันบัดปรังยังไอ้ดักไมโครโฟนอย่างง่ายปีคลุนยังกบานได้แล้วออนไลน์ช่วยเฉียงกุกมาเคลียร์มือให้ดักไมโครโฟนอย่างง่ายปีมอนที่บ้องจังน้องเมื่อทำแบบนี้ต่อมีบ้านนั้นได้เฉียงกุกบ้านดักเฉียงกุกโอเคบ้านนี่ให้ออนดักทำนี้มั้ยดักทำน้อยออนเฉียงมั้ยเนี่ยทำน้องมั้ยเฉียงมั้ยชูนชีใจดอนชูบตัวตอนใสสมนางนี้ใสหล่อไว้มาเลยนาโอเคจังยมจังไอทัวร์แทนติ้งสมัยประเภทไมโครโฟนนี่วิสาสันมิกิสสมัยบอมบองได้กดจังนี่ยีกดจังติ้งสมัยยุติทัวร์สกาสลาฟเซมเซ่หรือกดทัวร์บอดบังหันยมเซมเซ่ประเภทไมโครโฟนนี้มันเป็นทางตายเชียร์ประเภทไมโครโฟนมวยได้วิสระซ้ำในขนมกาเฉียงปัตตายวิเชียร์ประเภทไมโครโฟนมวยได้อัดสูบสำเร็จมาหล่อจิบเซ่บองบองได้กวนยิ่งชราตามระยะสิกาสลับเซมเซ่การปฏิบัติรอบได้เซมเซ่ก็ตั้งแต่ตรีกาประเภทไมโครโฟนนั้นได้กวนยิ่งชราให้วิจุยสำเร็จบอกกวนได้กวนยิ่งมันเสียหดจังไมโครโฟน DSP ผมใบป้อนระบบมันสะสมจิตสต็อกปีป้อนมาเพย์ปีกู้เชื่อจุ่มเรือดาสะสมให้ดำไล่ระบบเวียตรมแต่ปีร้อยห้าสิบดอลลาร์เต้ให้สมัครดำไล่ระบบเวียเบอร์เซนต์อยู่ยังเปรียบเทียบแต่เลือบและแต่พาวได้มีรุกเลี้ยงหนังมุกเงียบประหะพายหนังเวียนในเลือดทิพย์ซะกู้ดำไล่ซ้ำรูมเหม็นแต่อันนี้ยิ่งท้าดำไล่ละอ้อจริงกี้ให้ชิมวยนั่งและแต่พาวมันสะสมบางปอนนั่งตัวบานบานเทียนมวยรุกเลี้ยงบานเทียนปอนกี้ช่วยการบังหันดีมั้ยนี่ในการนี้เอาช่วยการบังหันดีมั้ยจังนี้คือจีรุกเรียงบ้านแต่เนี้ยระบบผลิตภัณฑ์มันสะสานว่าเยอะเนื้อเปย์ได้บอมป์ปนติ้งผลิตภัณฑ์มันสะสานจีบเซ่โมเดล DSP ผมไปปอนนี้กระพุ่นน้ำมันบ้านแต่เนี้ยชุนมวยตามเราให้วิสาซ้ำยังเกินเนื้อเปย์ได้บอมป์ปนโยต์เฉียงเลนจีเล็กขนาดขู่แซอาชีพกรรมคืองี้สูงจีบเซ่บอมป์ปนได้บ้าจีประตูกราวเข็กกันแต่งี้สูงเตี้ยให้ได้บ้านจังโดยสารประเภทไมโครโฟนนี้วิอัดมีกระไรในกว่าเสร็จตีเอาไว้แต่งออสกรุบย่างคือวิเสร็จในเรื่องซอฟต์แวร์ระบบวิจังเมื่อไหร่ยังเซตแต่มาลองให้คือยังปลาเราโหดแต่มาลองตัวใบจีเตจุนบอกบอกยังกดจังเสร็จเขาต้องเราบอกวิ่งเขาภายในครอสเวอร์เราบอกวิ่งเขากดอัดอัดเสร็จบานโดยได้เลยคือยังเซตในเรื่องใต้คอมพิวเตอร์มือตีให้บอกบอกคลาสฟ้าหายจีเมื่อกี้บารอมท่านจะบัดเซตเรื่องคอมพิวเตอร์จังเป็นยังจังเสร็จจังมันแบะมันสมองสมานยังบางยังมาเจอฝึกคอมพิวเตอร์ฟังอัดตีมีในท่านในเป้ได้บอกปนตินั่นคือคางกรมพลกิเซตไอรูแต่หายยังโย่ tới ยังก่อนแต่บางแต่บริมไมโครโฟนบริมไมโครรับไปหาวิ่งพอท้ายสมัยบอมบอมคลาสก็เจ็บไปสางเลยฉันก็เจ็บปลายคอมพิวเตอร์ฉันจังก็จะจัดริ้วหนึ่งจะจัดไฟยุลปะท้ายปีประตูพาวทำไมยังก็อาจ
precise ទៅលើ function របស់វានៅលើ program របស់វាបានប៉ុន្តែបើសិនជាយើងជាលក្ខណៈមួយដែលគ្រាន់តែទិញទៅយកទៅច្រៀងតែគឺកម្មវិធីទាំងអស់ក្រុមហ៊ុនគឺ set ឲ្យហើយគឺមាន6តង់សំឡេងបងប្អូនអាច set ពី user 1 ហូតដល់ user 6ហ្នឹងគឺអាចជ្រើសរើសទៅតាមតង់សំឡេងដែលយើងពេញចិត្តអញ្ចឹងអត់បារម្ភថាខ្លាចយកទៅអត់ចេះ set ខ្ញុំព្រោះមិនកើតគេ set ឲ្យរួចទៅហើយមានន័យថាយកទៅដោតតែភ្លើងតចេញពី receiver របស់វាចូលទៅ mixer របស់យើងចូលទៅ bass scene របស់យើងឬក៏ចូលទៅ amplifier របស់យើងគឺជាការស្រាច់ហើយអ្វីដែលពិសេសមានន័យថានៅពេលដែលបងប្អូនប្រើជាប្រភេទ amplifier 2ដើមម្ដងសម្រាប់សាប់ម្ដងសម្រាប់ high ឬក៏ច្រើនដើមគឺយើងត្រូវ set នៅលើកម្មវិធីរបស់វា precise ទៅលើឲ្យស៊ីជាមួយនឹង amplifier របស់យើងអស៊ីជាមួយនឹងធុងសັບនិងធុងហាយរបស់យើងនៅលើទីតាំងរបស់យើងអញ្ចឹងគឺយើង set ឲ្យតែម្ដងហើយបងបងខ្លះចង់ set គឺយើងបង្រៀនដោយ free អញ្ចឹងសម្រាប់វីដេអូនៅក្នុងការបង្រៀនពីរបៀបនៅក្នុងការប្រើប្រាស់និង set កម្មវិធី DSP 8000របស់មិនសោះសោះនេះគឺយើងមានវីដេអូ clip អញ្ចឹងរាល់អតិថិជនដែលទិញទាំងអស់គឺយើងនឹងផ្ញើវីដេអូនឹងជូនគាត់បង្រៀនពីរបៀប set ដោយខ្លួនឯងហើយខ្ញុំអាចនិយាយបានថាអ្វីដែលយើងបង្រៀនគឺងាយយល់បងប្អូនចំណាយពេលត្រឹមតែ5នាទីឬក៏10នាទីដែលខ្ញុំបង្ហាញហ្នឹងគឺបងប្អូនអាចចេះសិតដោយខ្លួនឯងបានយ៉ាងងាយស្រួលដូចជាអ្នកអាជីពចឹងអញ្ចឹងបងប្អូនមិនបាច់បារម្ភទេសំខាន់ជាងគេគឺយើងបើកចិត្តថាយើងទទួលរៀនអ្វីដែលថ្មីអត់អញ្ចឹងគឺយើងនឹងមានវីដេអូនៅក្នុងការបង្រៀនដោយហ្វ្រីតែម្ដងទោះបីជាបងប្អូននៅក្រៅប្រទេសក៏យើងមានវីដេអូនៅក្នុងការបង្រៀនដែរអញ្ចឹងរាល់ការទិញផលិតផល Microphone Digital Processor DSP 8000នេះគឺយើងមានវីដេអូក្នុងការបង្រៀនឲ្យផ្ញើជូនបងប្អូនដោយហ្វ្រីតែម្ដងអញ្ចឹងអូនមានប័ណ្ណអីប័ណ្ណទី3ជូនទៅកាន់អតិជនសុំជួយអញ្ចឹងថ្ងៃនេះគឺបងប្អូននឹងជូន6បាត់សម្រាប់ការបង្ហាញទៅលើ microphone DSP 8000របស់ Monster Sound ហើយសម្រាប់ microphone នេះគឺមាន stock វិញហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់បានគឺអាចកម្មង់បានយើងទទួលផ្ញើ25ខែក្រុងតោះអូនសុំជួយបានក្បែរអូនឡើយប
องเนี่ยกรอกใครขมิ้นนิสัยบ้านขมายโอนลายโอเคអរគុណច្រើនសម្រាប់ចម្រៀង3បាត់ហើយអញ្ចឹងឯនេះតាមស្គិតយូររបស់យើងគឺយើងនៅបង្ហាញ6បាត់ហើយសម្រាប់ទឹកដមសម្លេងរបស់បងប្អូននៅបងអូនគានៅពេលដែលខ្ញុំ set ជាមួយនឹង digital processor DSP 8000នេះគឺខ្ញុំ set ពីព្រោះសម្លេងបងប្អូនគឺសម្លេងរបស់គាត់គឺរៀង color បើយើងនិយាយទៅថាសម្លេងធ្ងន់អញ្ចឹងអ្វីដែលខ្ញុំ set តម្រូវជាមួយនឹងសម្លេងរបស់គាត់គឺខ្ញុំតម្លាក់ low និង mid នៃសម្លេងរបស់គាត់ឲ្យមានកម្រិតធំតាម20ឬក៏ 30% ប៉ុន្តែខ្ញុំតឡើង treble វិញខ្ញុំតឡើងឲ្យស្រួយនៅសម្លេងរបស់គាត់អញ្ចឹងមានន័យថាសម្រាប់ microphone នេះបើសិនជាបងប្អូនសម្លេងធ្ងន់ឧទាហរណ៍ដូចជាបងអូនគៀដែលកំពុងតែធ្វើការបង្ហាញអញ្ចឹងគឺយើងតម្លាក់ low ហើយនឹង mid នៅសម្លេង microphone ឲ្យនៅទាបធំតាម20ឬក៏ 30% ប៉ុន្តែយើងតឡើងសម្លេងអីគុយសម្លេងឆឹកសម្លេងស្រួយតឡើងឲ្យបាន6ឬក៏ 70% និយាយជារួមមកវិញសម្រាប់ microphone digital processor DSP 8000យើងអាចសេរីទៅតាមសម្លេងរបស់អ្នកច្រៀងបើសិនជាសម្លេងយើងមានទម្ងន់ឧទាហរណ៍ដូចជាប្អូនគៀកំពុងតែបង្ហាញអញ្ចឹងយើងតម្លាក់ low ហើយ mid នៃផ្នែក microphone របស់យើងប៉ុន្តែបើសម្លេងរបស់យើងអត់សូវធ្ងន់ទេមានតែអេគុយអត់សូវមានទម្ងន់យើងតម្លើង low mid នៃផ្នែក microphone របស់យើងដូចគ្នាដែរសម្រាប់ផ្នែកសាច់ភ្លេងបងប្អូនអាចសេរី low mid high កម្លាំង subwoofer ចាស់ចិត្តឬក៏ចាស់ឆ្ងាយសម្រាប់ទីតាំង indoor ឬក៏ outdoorគឺបងប្អូនអាច set នៅលើ digital processor តាមរយៈកម្មវិធីដែលគេផ្ដល់ឲ្យយើងនៅ dish 1នេះនៅភ្ជាប់ជាមួយនឹងការវិក្ឆ័ត្ររបស់វានេះអញ្ចឹងសម្រាប់ប្រភេទ microphone នេះវាមានវិសាលភាពច្រើនវាអាចសេរីទាំងផ្នែក microphone របស់យើងជាលក្ខណៈបញ្ចូល delay ក៏ដូចជា reverb បញ្ចូលទៅក្នុងតុងដែលយើងត្រូវការជាងមានន័យថាផ្នែក microphone ទាំងពីរដើមហ្នឹងហើយសម្រាប់ផ្នែកសាច់ភ្លេងក៏ដូចគ្នាយើងអាចសេរីផ្នែក subwoofer និង channel high output ហ្នឹងទៅតាមបរិមាណដែលយើងចង់បានជាពិសេសឲ្យសំស្របជាមួយនឹងផលិតផលរបស់យើងបាសរបស់យើងហើយនឹងអំភ្លីរបស់យើងជាពិសេសទីតាំងដែលយើងប្រើប្រាស់ជាមួយនឹង DSP 8000ហ្នឹងតែម្ដងអញ្ចឹងសម្រាប់ DSP 8000របស់ Monster Sound នេះដូចជាអ្វីដែលបងអូនភិរិតបានបង្ហាញ3បាត់ហើយគឺវាមានមុខងារច្រើនមែនទែនដែលវាខុសពីប្រភេទ microphone ដែលបងប្អូនឃើញធម្មតាពីព្រោះ microphone ដែលយើងប្រើប្រាស់ជាលក្ខណៈប្រភេទនេះទីមួយគឺយើងមាន microphone ធម្មតាគ្រាន់តែមាន microphone ប្រភេទអត់ខ្សែនឹងមានខ្សែទីពីរយើងមាន microphone echo ដែលមាន receiver មាន echo ប៉ុន្តែ echo របស់វាគឺសេរីបានតែផ្នែក microphone របស់យើងយើងចង់ឲ្យសំឡេងយើងស្រួលយើងចង់ឲ្យសំឡេងយើងធ្ងន់ប៉ុន្តែ echo របស់វាវាអាចបញ្ចូល delay និង reverb បញ្ចូលទៅក្នុងតង់របស់យើងផ្នែក microphone បានទេ DSP 8000គឺគេ precise ទៅលើមុខងារផ្នែក microphone នឹងទៀតយើងអាចបញ្ចូលមុខងារ reverb យើងអាចបញ្ចូលភាគរយទៅ delayយើងអាចបញ្ចូលភាគរយ echo បញ្ចូលទៅក្នុងផ្នែក microphone របស់អ្នកច្រៀងបានអញ្ចឹងវាអាចអនុញ្ញាតឲ្យគាត់មានសមត្ថភាពបញ្ចេញនៅទឹកដមសំឡេងរបស់គាត់កាន់តែល្អជាងប្រភេទ microphone ដែលយើងឃើញមានកន្លងមកនេះគឺជាភាព unique របស់វាហើយសម្រាប់តម្លៃរបស់វាគឺ$250អញ្ចឹងបងបងដែលចង់បានគឺអាចកម្មង់បានវាមាននៅក្នុង stock ស្រាប់តែម្ដងអញ្ចឹងអូនជួយជូនបတ်ទី4សម្រាប់បង្ហាញទៅលើ DSP 8000របស់យើងសូមជឿยุ่มตุ้มเลอบองกงขนองตรงนวลลองจองกบายบองอุ่นโตเตียงสลาพาตายหามันรูดดูงชัดแหล่ดูดคูดสลายมันจะสรีวิจาจับมิงบ้านจางกรอมม
สรายยุงปีโรคจมในเลียเลียตะขมุมมมดังพกทำไมใบจกตัวใบเอาจับสลับจัดตะขมุมปามชงันจันสอมพองสงูจับจองบานคลุนสงูนมอกรูมรดจับยุมองวอยสรยอนัดเฮียนปโดชีวิตตบัดจัดปราถนาบ่จับอาพบสลับน้องตรงสรยสมจาแพกใดในขนงหัดหาบ่าจับในรูปรู้จัดเมตตาจับมีนวิสนาในกบายตรุงนสมชลายสมดุลจมวยน้ำบองกฐาตาไมโครโฟน DSP ผมใบปอนนี่ยืดตัดตามองการบ้านเลยบริษัทจีบองปราไมโครโฟน DSP ผมใบปอนนี่ยืดตัดจมวยนั่งตามองการตามชีวกรรมออกกระดองระบบบองปอนเนี่ยจมเรียงบองปอนจะบาดเจ็บสบายจัดเนี่ยยิ้มจับตายมาลองให้ได้บางขยำในเยอะจังโดยสารประเภทไมโครโฟนนี่คือบองปอนอาจบรรจุรีเวิร์บบรรจุดีเลย์ประมาณเพียร้อยในเลือกการปฏิรูปวิทย์ดำไปช่วยโยงสมเลงเนี่ยเชื่องระบอยยึดบานกันแต่ละอ๋อจังมีในท่านเนี่ย
ដែលគាត់ជាតារាចម្រៀងរបស់យើងនៅពេលដែលបងដាក់មីក្រូហ្វូននេះឲ្យគាត់ប្រើគាត់សប្បាយចិត្តតែម្ដងសំឡេងគាត់ល្មមល្មមក៏អាចយោងសំឡេងគាត់បានច្រើនថ្ងៃណាគាត់សុខភាពមិនសូវល្អក៏គាត់អាចប្រើកម្រិតអេកូឌីលេរីវើបរបស់វាយកមកយោងសំឡេងគាត់បានដែរអញ្ចឹងមានន័យថាសម្រាប់មីក្រូហ្វូន DSP 8000 នេះបើបងយកមកដាក់ជ្រៀងជាលក្ខណៈអាជីវកម្មអកកដងអកកេះបាសកាបងប្អូនយកមកដាក់គឺអ្នកចម្រៀងបងប្អូនច្បាស់ជាសប្បាយចិត្តខ្ញុំហ៊ានធានាចឹងតែម្ដងពីព្រោះតាមរយៈបទពិសោធន៍របស់ខ្ញុំសម្លេងបងប្អូនគៀនេះគឺសម្លេងរបស់គាត់គឺមានទម្ងន់តែម្ដងប៉ុន្តែអ្វីដែលគាត់ខ្វះខាតគឺសម្លេងស្រួយនៃសម្លេងរបស់គាត់បើយើងនិយាយពីផ្នែកមីក្រូហ្វូនគឺពាក Tribal គឺគាត់ខ្សោយសម្លេង Tribal ប៉ុន្តែដោយសារមីក្រូហ្វូន DSP 8000នេះគឺខ្ញុំទម្លាក់មីតទម្លាក់ឡូនៃសម្លេងរបស់គាត់ហ្នឹងខ្ញុំដាក់ត្រឹមតែ20ឬក៏ 30% ប៉ុន្តែខ្ញុំតម្លើងអាអ្វីដែលគាត់ខ្វះខាតបានន័យថាខ្ញុំបំពេញអ្វីដែលគាត់ខ្វះខាតគឺចំណុច Tribal ឬក៏សម្លេងស្រួយនៃសម្លេងរបស់គាត់តម្លើងឲ្យបាន 70% អញ្ចឹងគឺខ្ញុំអាចដោះស្រាយបញ្ហាជាមួយនឹងសម្លេងរបស់គាត់បានហើយនៅពេលដែលខ្ញុំចង់ឡាយម្ដងដល់អញ្ចឹងនិយាយជារួមមានវិញមានន័យថាសម្រាប់ Microphone DSP 8000នេះគឺយើងអាចបំពេញកន្លែងខ្វះខាតឬក៏ចន្លោះខ្វះខាតនៃសម្លេងរបស់អ្នកជឿងរបស់យើងដូចជាបងប្អូនបានដឹងហើយនៅពេលដែលបងប្អូនប្រើ Microphone ធម្មតាបងប្អូនអាចបញ្ចូល Delay ចូលទៅក្នុងផ្នែក Microphone របស់គាត់ឯងហើយបងប្អូនក៏អាចបញ្ចូល Reverb នៅក្នុងផ្នែក Microphone ជួយសម្លេងរបស់អ្នកជឿងដែរគឺបងប្អូនមានតែ Echo Clean និង Echo Wave តែប៉ុណ្ណាអញ្ចឹងសម្រាប់ microphone DSP 8000នេះគឺយើងអាចបំពេញចន្លោះខ្វះខាតរបស់អ្នកជ្រៀងរបស់យើងបើសិនជាសម្លេងរបស់គាត់ស្រួយយើងអាចតឡើងនៃសម្លេង mid សម្លេង solo សម្លេង color ឬក៏ទម្ងន់នៃសម្លេងរបស់គាត់តាមរយៈពាក្យ low នៅផ្នែក microphone បានយ៉ាងងាយស្រួលហើយបើសម្លេងរបស់គាត់ស្រួយគឺយើងតឡើងយើងតម្លាក់ low វិញទៅយើងតឡើង low វិញទៅហើយតឡើង mid វិញទៅហើយយើងតម្លាក់ពាក្យ treble វិញអញ្ចឹងមានន័យថាសម្រាប់ microphone DSP 8000របស់ Monster Sound នេះគឺអាចបំពេញនៅចន្លោះខ្វះខាតរបស់អ្នកច្រៀងរបស់យើងបងប្អូនអាចស្ដាប់មើលថាតើសម្លេងរបស់គាត់ខ្វះខាតកន្លែងណាអ្វីដែលយើងគួរជំនួយបន្ថែមគួរតែបំពេញបន្ថែមនៅចំណុចខ្វះខាតរបស់គាត់ដើម្បីទទួលបានប្រព័ន្ធសម្លេងមួយដែលពីរោះរណ្ដំតួយ៉ាងដូចជាបងប្អូនគៀអញ្ចឹងគឺខ្ញុំបានបំពេញនៅចន្លោះខ្វះខាតរបស់គាត់តាមរយៈ DSP 8000នេះតែម្ដងអញ្ចឹងសម្រាប់ DSP 8000នេះបើសិនជាបងប្អូនយកទៅប្រើជាលក្ខណៈអកដងអូខេអាជីវកម្មការអ្នកចម្រៀងបងប្អូនច្បាស់ជាសប្បាយចិត្តជាពំខានខ្ញុំហ៊ាននិយាយបែបហ្នឹងអញ្ចឹងបងប្អូនមានប័ណ្ណអីជាប័ណ្ណទីម៉ានេះប័ណ្ណទី5ណាអូខេឥឡូវមានប័ណ្ណអីជាប័ណ្ណទី5ហ្មងពួកថ្ងៃនេះកម្មវិធីរបស់យើងជូនតែ6ប័ណ្ណទេសម្រាប់ការបង្ហាញទៅលើមីក្រូហ្វូន DSP 8000របស់មុនសសោនហើយសម្រាប់មីក្រូហ្វូននេះគឺយើងដាច់ stock ប្រហែលជា3ខែហើយព្រោះដោយសារបញ្ហា COVID វាធ្វើឲ្យមិនមែនត្រឹមតែផលិតផលហ្នឹងផលិតផលជាច្រើនគឺចង្វាក់ផលិតកម្មរបស់យើងមានការយឺតយ៉ាវ shipping process របស់យើងក៏មានការយឺតយ៉ាវវាទើបតែចូល stock កាលពី2ថ្ងៃមុនទេសម្រាប់ VSP 8000នេះអញ្ចឹងឲ្យបងគៀជួយជូនប័ណ្ណទី5ទៅកាន់អតិជនប័ណ្ណអីក៏បានជៀងប័ណ្ណអីក៏បានពេញចិត្តប័ណ្ណណាជៀងប័ណ្ណហ្នឹងអញ្ចឹងឲ្យបងជៀងប័ណ្ណកន្ត្រឹមឥឡូវចង់ជៀងប័ណ្ណកន្ត្រឹមអញ្ចឹងហ៎អូខេអញ្ចឹងឲ្យបងជៀងប័ណ្ណកន្ត្រឹមម្ដងមើលយើងផ្លាស់ប្ដូររសជាតិអារម្មណ៍របស់យើងផងតើតើនៅពេលដែលយើងច្រៀងបទសម័យបទអកកដងបទកន្ទ្រឹមតើតើបងប្អូននឹងទទួលបានសម្លេងបែបម៉េចពី DSP 8000របស់ Monster Sound សូមជឿLiên liên đi rong ở nông club, liên cái tiêu cà phê liên say thóp nhạc bài tốp
ปราญญาจัดสรรซ้อมซ้อมใจกรุบไปติดดังឲ្យដាក់បတ်ញាក់មួយទៀតជាបတ်ចុងក្រោយដើម្បីបတ်កម្មវិធីនៅក្នុងការបង្ហាញពីលទ្ធផលនឹងការប្រើប្រាស់នឹងការជ្រើសរើសមៃក្រូហ្វូន DSP 8000អញ្ចឹងសម្រាប់បងបងដែលចង់បានប្រភេទមៃក្រូហ្វូនដែលមានជាលក្ខណៈ Digital Processor មានន័យថាយើងអាចសេរី Reverb Delay នៅផ្នែកមៃក្រូហ្វូនរបស់យើងនឹងបំពេញចំណុចខ្វះខាតរបស់អ្នកច្រៀងរបស់យើងបងបងអាចជ្រើសរើសយក DSP 8000សម្រាប់បងបងដែលគាត់មិនចូលចិត្តសាំញ៉ាំមានន័យថានៅពេលដែលបងប្អូនប្រើប្រភេទមៃក្រូហ្វូនបែបនេះគឺបងប្អូនអាចសេរីទាំងផ្នែកសាច់ភ្លេងទៀតមានន័យថាផ្នែក crossover មិនថាជា amplify high មិនថាជា subwoofer ហើយ subwoofer ហ្នឹងមិនថាជា subwoofer ដែលមាន ampli ជាប់ឬក៏ប្រភេទ subwoofer ដែលប្រើ ampli ដាច់គឺបងប្អូនអាច set នៅលើ program នៃ DSP 8000របស់យើងហើយសម្រាប់ការ set ការបង្រៀនគឺខ្ញុំមានវីដេអូនៅក្នុងការបង្រៀនទោះបីជាបងប្អូននៅអាមេរិកនៅអឺរ៉ុបណាក៏យើងមានវីដេអូនៅក្នុងផ្ញើអាចផ្ញើជូនបងប្អូនបានដើម្បីឲ្យបងប្អូនអាចចេះសិតដល់ខ្លួនឯងហើយវិធីនៅក្នុងការសិតគឺងាយមែនទែនហើយបងប្អូនមិនបារម្ភទេនៅពេលដែលបងប្អូនទិញគឺខ្ញុំមានសិតឲ្យហើយហើយសម្បីតែអ្វីដែលខ្ញុំសិតនោះវាឆ្លងកាត់បបិសោតរបស់ខ្ញុំដល់ខ្ញុំលក់10ជើងឆ្នាំហ្នឹងគឺខ្ញុំសិតហើយជា6តង់សលេងដែលបងប្អូនអាចជឿឬដែលបងប្អូនអាចជឿឬទៅតាមតង់សម្លេងរបស់យើងបានយ៉ាងងាយស្រួលដោយមិនចាំបាច់សិតនៅក្នុងកម្មវិធីរបស់វាក៏បានដែរប៉ុន្តែបើសិនជាបងប្អូនទៅគាត់ប្រើអំភ្លីច្រើនដើមដូចជា channel Wi-Fi ហ្នឹងធុងជើងហ្នឹងអំភ្លីផ្សេងទៅធុងសាប់អំភ្លីផ្សេងហ្នឹងទៅអញ្ចឹងមានន័យថាគាត់អាចជ្រើសទៅតាមគាត់អាចសេតនៅលើ digital processor របស់វាបាននៅតាមកម្មវិធីដើម្បីឲ្យសម្លេងរបស់យើងកាន់តែពីរោះកាន់តែត្រូវជាមួយនឹងទីតាំងដែលយើងលេងតែម្ដងអញ្ចឹងសម្រាប់បងបងដែលចង់បាន DSP 8000នេះឥឡូវយើងមានស្តុកហើយកំងភ្លាមបានភ្លាមតែម្ដងណាហើយយើងមានមៃក្រូហ្វូន2ដើមយើងមាន receiver មួយដែរភ្ជាប់មកជាមួយនឹង tele មួយហើយយើងមានកងដាក់មៃក្រូហ្វូនមួយគូជាមួយនឹងថាសនេះកម្មវិធីរបស់វាមួយជាមួយនឹងកាតាឡុកនិងខ្សែដែលយើង connect ពី receiver នោះទៅ computer របស់យើងគឺគេថែមនៅក្នុងឈុតនឹងតែម្ដងអញ្ចឹងឲ្យបងប្អូនគៀជួយជូនប័ណ្ណចុងក្រោយដើម្បីបិទកម្មវិធីនៅក្នុងការបង្ហាញ microphone ដែលលក់ដាច់ខ្លាំងជាងគេរបស់ Monster Sound DSP 8000សូមជួយលីកកតលីកេចាក់បះរង
มชมรุดรูลทำมันบักเกมอมันเด่นกาดไอ้ลืมเพลบาทรอมกะเลยทะเลาะเลยจะบุกบอกไอ้วันทุกจอลพลิกเมื่อสกายฟองอารมณ์อะไรลาช่วยจับกายพองว่าเออกมุมพุงนั่นจะแก่ลังกับเพื่อกิจจับเลยหายก็ไปจ้องสายเลยรอมปรุงดินก็มาลายชมRom tay, rom tay, rom tay, rom tay, da tay da.